ដៃគូ Phil Foden បានជាប់ជម្រើសជាតិវិញហើយខ្សែប្រយុទ្ធ Mason Greenwood មានឱកាសជាប់ជម្រើសជាតិអង់គ្លេសវិញហើយក្រោយពីរូបគេខកខានគិតចាប់តាំងពីមានរឿងអាស្រូវផ្លូវភេទជាមួយនឹងកីឡាករ Phil Foden មកមិនត្រឹមតែខ្សែប្រយុទ្ធបីសាច់ក្រុម Manchester United តែប៉ុណ្ណោះទេដែលជាប់ជម្រើសជាតិវិញសម្បីតែកីឡាករ Trent Alexander-Arnold របស់ក្រុមហុងក្រុម Liverpool ក៏បានជាប់ជម្រើសជាតិដូចគ្នាផងដែរពួកគេនឹងមានឈ្មោះដើម្បីចូលរួមហ្វឹកហាត់ជាមួយនឹងក្រុមជម្រើសជាតិអង់គ្លេសលេងត្រៀមជម្រើស World Cup 2022ទល់ជាមួយនឹងក្រុម Hungary Andorra និងPoland នៅក្នុងសប្តាហ៍ក្រោយយ៉ាងណាក្រុមរបស់លោក Gareth Southgate ក៏អវត្តមានកីឡាករសំខាន់ពីររូបពលគឺ Phil Foden និង Marcus Rashford ដែលពួកគេទាំងពីរសុទ្ធតែមានបញ្ហារបួសដូចគ្នាការក៏ហៅ Greenwood ត្រឡប់មកនៅក្នុងជម្រើសជាតិអង់គ្លេសវិញនេះក៏ព្រោះតែគ្រូបង្វឹកជម្រើសជាតិអង់គ្លេសមើលឃើញថារូបគេបានពង្រឹងសមត្ថភាពល្អណាស់នៅក្នុងរដូវកាលថ្មីប៉ារីសឆ្លើយតបយ៉ាងឆ្លើយទៅកាន់រៀលម៉ាឌ្រីតកីឡាករគីលៀនអេមបាប៉េប្រៀបបីដូចជាទូកកណ្ដាលទន្លេដែលមិនទាន់មានកោះមានត្រៃថាគួរវិលត្រឡប់ទៅវិញឬរំអុកឲ្យដល់គូដៅសម្រេចតបិតអីការចរចានៅរយៈពេលចុងក្រោយនេះរវាងភាគីក្លឹបប៉ារីសនិងភាគីក្លឹបអេស្ប៉ាញរៀលម៉ាឌ្រីតហាក់បីដូចជាមិនឃើញចម្លើយវិជ្ជមានទាល់តែសោះក្លឹបរៀលម៉ាឌ្រីតបានដាក់សំណើចុងក្រោយទៅកាន់ PSG នៅតម្លៃ137លានផោនក៏ប៉ុន្តែតាមដំណឹងលេចឮថា PSG ចង់បានរហូតដល់ទៅ170លានផោនហើយទុកពេលត្រឹមតែថ្ងៃសុក្រសប្តាហ៍នេះតែប៉ុណ្ណោះដើម្បីឲ្យក្លឹបដែលដឹកនាំដោយប្រធានក្លឹបលោក Florentino Perez ធ្វើការសម្រេចចិត្តយល់ព្រមចាយលុយទំហំប៉ុណ្ណឹងដើម្បីទិញយកឬក៏អត់យ៉ាងណាតាមការបញ្ជាក់ពីប្រធានក្លឹប Real Madrid លោក Florentino Perez បាននិយាយប្រាប់ទៅកាន់សារព័ត៌មានអេស្ប៉ាញ José Manuel Moreno យ៉ាងដូចនេះថា PSG ក៏បានឆ្លើយតបមកកាន់ពួកយើងវិញផងដែរតែចម្លើយតបទាំងសម្ដីឆ្លើយយើងនឹងរង់ចាំមើលបន្តទៀតអំពីអនាគតរបស់កីឡាករវ័យ22ឆ្នាំដោយប្រសិនណាគេបរាជ័យនៅក្នុងការផ្ទេរទៅកាន់ Real Madrid នៅក្នុងរដូវក្តៅនេះគេក៏នៅតែមានឱកាសចុះហត្ថលេខាជា pre-contract នៅក្នុងខែមករាខាងមុខនេះផងដែរមុនសម្រាប់ចាត់ការផ្ទេរជាផ្លូវការនៅក្នុងខែកក្កដាឆ្នាំ2022ដោយគ្មានតម្លៃខ្លួនManchester City ផ្ដល់ជូនកុងត្រា2ឆ្នាំដល់ Ronaldo តែមិនចំណាយលុយទិញ Manchester City ត្រូវបានគេរាយការណ៍ថាបានស្នើផ្ដល់កុងត្រារយៈពេល2ឆ្នាំដល់ Cristiano Ronaldo ក្រោយបាត់បង់ឱកាសទិញយក Harry Kane បំណងរបស់ក្រុមរបស់លោក Pep Guardiola ចង់ទិញយក Harry Kane ត្រូវបានរលាយក្រោយពីប្រធានក្រុមជម្រើសជាតិអង់គ្លេសរូបនេះប្រកាសថារូបគេនឹងបន្តនៅជាមួយនឹង Spurs នៅក្នុងរដូវកាលនេះ Manchester City បានដាក់សំណើជាច្រើនលើកច្រើនសារនៅក្នុងការទិញយក Harry Kane ដើម្បីមកជំនួសកន្លែងរបស់ Sergio Aguero ក៏ប៉ុន្តែត្រូវបាន Spurs បដិសេធនិងរារាំងជានិច្ចអាប់រីលជាគឺជាខ្សែប្រយុទ្ធចំទួតែម្នាក់គត់ដែល Manchester City កំពុងតែនៅសល់ហើយរបាយការណ៍ថ្មីៗនេះបានឲ្យដឹងថាក្លឹប Manchester City បានស្នើកុងត្រាក់រយៈពេល2ឆ្នាំទៅកាន់ Cristiano Ronaldo ដោយទទួលបានថ្លៃពលកម្ម 230,000 ផុននៅក្នុងមួយសប្តាហ៍ក៏ប៉ុន្តែពួកគេមិនចង់ចំណាយប្រាក់ដើម្បីទៅទិញ Ronaldo ឡើយនៅក្នុងចំណុចនេះ Manchester City អាចនឹងគិតគូរចង់ផ្លាស់ប្ដូរកីឡាករគ្នាជាមួយនឹងក្រុម Juventus ខណៈដែលក្រុម De Olidi ចង់លក់ Cristiano Ronaldo ត្រឹម 25 លានផុនតែប៉ុណ្ណោះយ៉ាងណា Juventus ក៏ទំនងជាមានគំនិតចង់ធ្វើការដោះដូរគ្នាជាមួយនឹងក្រុម Manchester City ផងដែរពលគឺចង់បាន Gabriel Jesus តែលោក Pep Guardiola បានបដិសេធលីរឿងអ្នកឈ្នះពានរង្វាន់ Ballon d'Or បាត់ទៅហើយទីបំផុតម្ចាស់ពានរង្វាន់កីឡាករឆ្នើមប្រចាំឆ្នាំរបស់ UEFA ត្រូវបានលេចធ្លាយហើយនៅមុនការប្រកាសជាផ្លូវការគួររំលឹកផងថាខ្សែបម្រើក្រុមទៅគី Chelsea គឺកីឡាករ Angolo Kanté និង Jorginho សិតសឹងតែស្ថិតនៅក្នុងបេក្ខភាពចុងក្រោយទាំង3រូបរួមជាមួយនឹងតារាឆ្នើមរបស់ក្រុម Manchester City គឺកីឡាករ Kevin De Bruyne ផងដែរដើម្បីប្រជែងគ្នាដណ្ដើមយកពានរង្វាន់កីឡាករឆ្នើមប្រចាំឆ្នាំរបស់ UEFA តែទោះយ៉ាងណាក៏ដោយតាមរបាយការណ៍លេចធ្លាយមួយបានបង្ហាញឲ្យដឹងថា Jorginho នឹងផ្ដួលមិត្តរួមក្រុមរបស់គេគឺកីឡាករកង់តេនិងខ្សែបម្រើ Kevin De Bruyne ផងដែរដើម្បីក្លាយជាម្ចាស់ពានរង្វាន់លក្ខណៈបុគ្គលដ៏ល្បីល្បាញនៅក្នុងទ្វីបអឺរ៉ុបមួយនេះយ៉ាងណាសារព័ត៌មានអ៊ីតាលី Toto Mercato Web បានអះអាងថាប្រភពជិតស្និទ្ធនឹង UEFA បានប្រាប់ពួកគេថាកីឡាករវ័យ29ឆ្នាំខាងលើនឹងត្រូវបានគេជ្រើសរើសគឺជាអ្នកឈ្នះនៅក្នុងអំឡុងកម្មវិធីចាប់ឆ្នោតពានរង្វាន់ UEFA Champions League រដូវកាលថ្មីនៅក្នុងទីក្រុង Istanbul នារាត្រីថ្ងៃព្រហស្បតិ៍សប្តាហ៍នេះគួរបញ្ជាក់ផងថា Jorginho ទទួលបានរដូវកាលដ៏ជោគជ័យបំផុតក្រោយគេជួយឲ្យ Chelsea ឈ្នះពានរង្វាន់UEFA Champions League នៅក្នុងរដូវកាលមុនស្របពេលដែលការបង្ហាញទម្រង់លេងដ៏ល្អបំផុតមួយសម្រាប់ក្រុមជម្រើសជាតិអ៊ីតាលីគេក៏បានជួយឲ្យក្រុមជម្រើសជាតិអ៊ីតាលីឈ្នះពានរង្វាន់ Euro 2020ក្រោយផ្ដួលជម្រើសជាតិអង់គ្លេសដោយបាល់កាត់សេចក្តីពេលនឹងទីព្រោះតែគ្មានក្លឹបណាចង់បានរ៉ូណាល់ដូទើបធ្វើឲ្យតម្លៃខ្លួនរបស់គាត់ធ្លាក់ទាបមានតារាបាល់ទាត់ឆ្នាំជាច្រើនត្រូវបានផ្សារភ្ជាប់ជាមួយនឹងការផ្លាស់ប្ដូរនៅក្នុងរដូវក្តៅនេះខណៈដែលគ្រីស្ទីណូរ៉ូណាល់ដូក៏ជាម្នាក់នៅក្នុងចំណោមនោះផងដែរមែនស៊ីធីគឺជាក្រុមចុងក្រោយដែលត្រូវបានផ្សារភ្ជាប់នឹងកីឡាករសញ្ជាតិព័រទុយហ្គាល់ខណៈដែលក្លឹបជូវិនទូសក៏បានកំណត់តម្លៃខ្លួនខ្សែប្រយុទ្ធរូបនេះផងដែរយោងទៅតាមរបាយការណ៍សារព័ត៌មានពីលើអេរីកេបានឲ្យដឹងថា Manchester City សប្បាយចិត្តនៅក្នុងការផ្ដល់ជូនប្រាក់ឈ្នួលដល់រ៉ូណាល់ដូក៏ប៉ុន្តែការចង់បានរបស់ជូវិនទូសចំនួន25លានផោនហាក់បីដូចជាជួបបញ
ញ្ហារឿងស្ទះក៏មានការចាប់អារម្មណ៍ទៅលើ Ronaldo អំពីសំណាក់ក្លឹបនៅក្នុងប្រទេសបារាំង PSG ដោយម្ចាស់ក្លឹបលោកអាល់គីលេហ្វីសង្ឃឹមថានឹងអាចយកខ្សែប្រយុទ្ធចាស់វស្សាវ័យ36ឆ្នាំរូបនេះមកចាប់ដៃគឺជាមួយនឹងលីអានាល់ម៉ាស៊ីនិងណៃម៉ាជេអនៅក្នុងតំបន់ប្រយុទ្ធផងដែរហើយសញ្ញាម្នាក់របស់ប្រធានក្លឹប PSG បានបញ្ចេញរូបភាពនៅលើបណ្ដាញសង្គម Twitter របស់លោកដោយភ្ជាប់ជាមួយនឹងរូប Messi ជាមួយនឹង Ronaldo នៅក្នុងឈុតរបស់ក្រុម PSG ដែលនេះគឺជាការសង្ស័យដ៏ធំសម្រាប់ការផ្ទេមួយនេះការផ្លាស់ប្ដូររបស់ម្ចាស់ពានរង្វាន់ Ballon D'Or 5សម័យកាលនៅតែត្រូវបានគេមើលឃើញថាគឺអាស្រ័យទៅលើ Kylian Mbappé ស្របពេលដែលតារាវ័យក្មេងរូបនេះត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងក្លឹបរៀលម៉ាឌ្រីដហើយក្លឹបនៅក្នុងប្រទេសអេស្ប៉ាញទើបតែដាក់សំណើនៅក្នុងតម្លៃ160លានអឺរ៉ូក៏ប៉ុន្តែត្រូវបាន PSG បដិសេធភ្លាមៗផងដែរបាសេឡូណាស្ងប់ចិត្តជាមួយនឹងរៀលម៉ាឌ្រីដហើយក្លឹបរៀលម៉ាឌ្រីដត្រូវបានគេរាយការណ៍ថានឹងមិនព្យាយាមចោទហត្ថលេខាលើកីឡាករមូរីបាពីក្រុមបាសេឡូណានោះទេដោយសារតែកិច្ចព្រមព្រៀងមួយត្រូវបានធ្វើឡើងរវាងក្លឹបឡាលីហ្កាទាំងពីរនេះជាស្ដែងអនាគតរបស់មូរីបានៅឯកីឡាឋានខេមនូនៅតែមានភាពសង្ស័យដោយសារតែកិច្ចសន្យាបច្ចុប្បន្នរបស់កីឡាករវ័យ18ឆ្នាំរូបនេះនឹងផុតកំណត់ក្នុងរដូវក្តៅខាងមុខនេះចំពេលដែលមានក្លឹបធំៗជាច្រើនដូចជា Manchester City Chelsea និង Manchester United ព្រមជាមួយនឹងបញ្ញវន្តមេនេសសិតសង្តែបង្ហាញចំណាប់អារម្មណ៍នៅក្នុងការចោទទៅលេខាលើកីឡាកររូបនេះផងដែរដោយឡែករៀលម៉ាឌ្រីដក៏ត្រូវបានគេយល់ថាមានការចាប់អារម្មណ៍ទៅលើកីឡាករមូរីបានៅក្នុងពេលកន្លងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយយោងទៅតាម Sport ថ្មីថ្មីនេះបានបង្ហាញថាប្រធានក្លឹបលោក Florentino Perez ធ្វើកិច្ចព្រមព្រៀងជាមួយនឹងក្លឹប Barcelona រួចរាល់ហើយដោយសន្យាថាក្លឹបដែលជាសមាជិករបស់ក្របខ័ណ្ឌ European Super League ទាំងអស់នឹងមិនអាចដាក់គោលដៅលើកីឡាករពីគ្នាបាននោះទេលុះត្រាតែការផ្ទេនោះគឺអាចផ្ដល់ប្រយោជន៍ដល់ភាគីទាំងពីរលើពីនេះទៅទៀតប្រភពខាងលើក៏បានអះអាងផងដែរថាទំនាក់ទំនងរវាងក្លឹបយេទាំងពីរនៅក្នុងប្រទេសអេស្ប៉ាញក៏ហាក់បីដូចជាមានភាពប្រសើរឡើងវិញផងដែរពោលគឺចាប់តាំងពីលោកជូអែនឡាបតាបានវិលត្រឡប់មកកាន់តំណែងជាប្រធានក្លឹបបាសេឡូណាឡើងវិញជាងចាស់កំពុងបារម្ភអំពីអនាគតយុវជនមួយរូបនៅម៉ែនយូជាធម្មតាក្លឹបមួយតែងតែមានកីឡាករច្រើនកូជើងលើគ្នាតែងតែមានអ្នកខ្លះបានលេងទៀងទាត់ហើយអ្នកខ្លះទៀតគឺមិនសូវជាបានលេងជាពិសេសនៅក្នុងករណីកីឡាករដែលលេងនៅក្នុងតំណែងដូចគ្នាតែម្ដងទូយ៉ាងដូចជាករណីដូនីវ៉ាន់ដេប៊ីកជាដើមព្រោះចាប់តាំងពីចុះកិច្ចសន្យាសុពលភាពកងត្រាជាមួយនឹង Manchester United រយៈពេល5ឆ្នាំកាលពីរដូវកាល2020កន្លងមកនេះរូបគេទៅតែបង្ហាញខ្លួននៅជម្រើសដំបូងបានត្រាំតែ4ប្រកួតតែប៉ុណ្ណោះសម្រាប់ក្របខ័ណ្ឌ Premier League ដោយមើលឃើញអំពីភាពមិនប្រក្រតីនេះហើយទើបបានជាអតីតកីឡាកររបស់ក្រុម Manchester United លោក Rio Ferdinand បានទម្លាយថាលោកមានការព្រួយបារម្ភជាខ្លាំងអំពីអនាគតរបស់ Donny van de Beek បតែខ្សែបម្រើសញ្ជាតិហូឡង់មិនមានឱកាសគ្រប់គ្រាន់សម្រាប់ការបង្ហាញសមត្ថភាពនៅលើទីលានថ្លែងប្រាប់ទៅកាន់ YouTube 5ខ្ញុំចាស់ខាងលើបាននិយាយថាតើដូនីវ៉ាន់ដេប៊ីកនឹងមិនអាចទទួលបានឱកាសបង្ហាញខ្លួននៅក្នុងក្រុមឬក៏យ៉ាងណាតែងគេអស់រហូតដល់ទៅ40លានផោនមិនដាក់ឲ្យគេលេងអញ្ចឹងមិនថាអ្នកណាក៏ដោយឲ្យតែមកកាន់ទឹកដីអ៊ុលត្រាហ្វតអំឡុងពេលដែលអូលីហ្គាណេសូខ្ជាដឹកនាំគឺស្ថិតក្រោមការគ្រប់គ្រងរបស់គេជានិច្ចអ្នកទទួលបានការកោតសរសើរពេលដឹកនាំក្រុមបានល្អអញ្ចឹងអ្នកក៏នឹងទទួលបានការរិះគន់ដូចគ្នាពេលអ្នកមានកំហុសវាគឺជារឿងដែលជាមិនផុតឡើយសម្រាប់ការបង្កើតកំហុសមួយឬក៏ពីរនៅពេលដែលអ្នកព្យាយាមទិញកីឡាករល្អៗជាច្រើនរូបតែករណីវ៉ាន់ដេប៊ីកយើងមិនដឹងថាគឺជាការទិញត្រូវឬក៏ទិញខុសនោះឡើយព្រោះគេមិនទាំងបានបញ្ចេញសមត្ថភាពផងនេះទើបជាបញ្ហាដែលចាំបាច់ត្រូវដោះស្រាយភ្លាមៗគួរបញ្ជាក់ផងថាកាលពីខែមិថុនាកន្លងទៅសម្បិតតែអតីតខ្សែបម្រើ Rafael van der Vaart ក៏មានអារម្មណ៍សោកស្ដាយពេលដែលឃើញខ្សែបម្រើវ័យ24ឆ្នាំអង្គុយនៅកៅអីបម្រុងនៅក្នុងទឹកដី Old Trafford ដោយសារតែលោកថែមទៀងលើកឡើងថាការទុកឲ្យ Van der Beek នៅជម្រើសបម្រុងគឺជារឿងខាត់បងនឹងថែមទៀងប្រាប់ឲ្យគេរកទ្រនំថ្មីដែលអាចជាប់ឈ្មោះលេងជម្រើសដំបូងថែមទៀតផងក្រុមហ៊ុនរបស់ Pique តេញសិនផ្សាយផ្ទាល់ការប្រកួតដំបូងរបស់ Messi សេតផ្សាយផ្ទាល់ការប្រកួតបាល់ទាត់ក្របខ័ណ្ឌលីកអងរបស់បារាំងនៅក្នុងការផ្សាយផ្ទាល់នៅក្នុងប្រទេសអេស្ប៉ាញត្រូវបានតេញសិនដោយក្រុមហ៊ុន Cosmos Holding របស់ Gerard Pique ការតេញសិននេះគឺមុនលីអានាល់ Messi បានត្រៀមខ្លួនបង្ហាញការប្រកួតដំបូងឲ្យក្រុម Paris នៅក្នុងថ្ងៃអាទិត្យ PSG នឹងធ្វើដំណើរទៅលេងផ្ទះរបស់ក្រុម Rams ហើយការប្រកួតនឹងផ្សាយដោយសេរីតាម Channel Ibe Planos នៅលើ website Twitch សេតនៅក្នុងការផ្សាយផ្ទាល់លីកអងនៅក្នុងប្រទេសអេស្ប៉ាញពីមុនគ្រប់គ្រងដោយក្រុមហ៊ុន Movistar ហើយក្រុមហ៊ុនរបស់ Gerard Pique កំពុងមានគម្រោងផ្តល់អាញាបានដល់ទូរទស្សន៍ឬសេវាកម្មផ្សព្វផ្សាយដែលមានប្រជាប្រិយភាពដើម្បីយកទៅផ្សាយបន្តពីពួកគេក្រុមហ៊ុន Cosmos Holding ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2017ក្នុងទីក្រុង Barcelona ស្ថាបនិករបស់ក្រុមហ៊ុនមួយនេះមានចំនួន5នាក់ក្នុងនោះក៏មាន Gerard Pique ម្នាក់ផងដែរនិយាយពីមុខតំណែងរបស់ Pique គឺធំជាងគេនៅក្នុងក្រុមហ៊ុននេះគេគឺជាស្ថាបនិកនាយកប្រតិបត្តិហើយក៏ជាប្រធានក្រុមប្រឹក្សាភិបាលផងដែរ
Man Utd នៅក្នុងទឹកដីអង់គ្លេសគឺការបាល់ខាមបានឈានដល់ជុំទី3ហើយក្រោយចប់ការប្រកួតជុំទី2ជាលទ្ធផលសម្រាប់ការប្រកួតវគ្គ 32ក្រុមចុងក្រោយឬជុំទី3នឹងមានការប៉ះគ្នាដោយតទៅ QPR នឹងត្រូវប៉ះជាមួយនឹងក្រុម West Ham United Fulham ត្រូវប៉ះជាមួយនឹងក្រុម Leeds United Brentford ត្រូវប៉ះជាមួយនឹងក្រុម Oldham Watford ត្រូវប៉ះជាមួយនឹងក្រុម Stoke City Chelsea ប៉ះ Aston Villa Wigan ប៉ះ Sunderland Norwich City ប៉ះ Liverpool Burnley ប៉ះ Rochdale Arsenal ប៉ះក្រុម Wisbaden S